ប៉ិនមែនហើយស្រែមែនចាំមកក៏មើលច្រើនទេយ៉ាងណាមិនតែគ្រប់កំណត់អ្នកស្រីទេតែអ្នកនេះមានឱកាសចេញពីមន្ទីរពេទ្យនោះឱកាសវាមានមិនច្រើនទេមែនហើយឱកាសវាមិនងាយមែនមែនខ្ញុំឈ្មោះសឹងអ៊ីនស៊ូយើងមិនមែនជាមនុស្សនៅលោកនេះទេ អបអរអ្នកនាងបានឡើងតំណែងជាអ្នកគ្រប់គ្រងមន្ទីរពេទ្យមួយនេះពួកយើងគ្រប់គ្រប់គ្នាក៏បានបាននឹងជានិច្ច ខ្ញុំធ្លាប់ជាអ្នកដឹកនាំនៅមន្ទីរពេទ្យនគរប៉ៃអ៊ីក្រោយមកក៏ឆ្លងភុំខ្លាយទៅជាអ្នកនាងសែងដល់តែមកចង់ធ្វើបាបតាំងពីក្មេងដឹងចេញពីផ្ទះនិងចាប់បង្ខំឃុំនាងនៅពេទ្យឈួនអ្នកស្រុកស្រែជាច្រើនឆ្នាំពេលចុះទៅក្នុងអ្វីដែលមិនគួរមើលក៏មើលអ្វីដែលមិនគួរនិយាយក៏និយាយកុំតែប៉ាអ្នកនាងអីវាអសោះលេទីយើងថាពួកយើងនឹងមិនជួបគ្នាទៀតទេនាង អ្នកនាងសឹងបានមកដល់ហើយ អីនេះជាអ្នកនាងសឹងអីលើមកថានាងនៅមន្ទីរពេទ្យព្យាបាលជំងឺនៅស្រុកស្រែរហូតមិនបានជានាងមកវិញអញ្ចឹងពេទ្យមែនទេយើងថានាងត្រូវមកចាំមិនដឹងចេញទៅស្រុកស្រែទេបើមិនមែនថ្ងៃនេះគប់កំណត់60ឆ្នាំអ្នកស្រីចាស់ទេអ្នកណាទៅចាំគេទេបងស្រីបងត្រឡប់មកវិញហើយបងស្រីលោកយាយបាននិយាយថាគប់កំណត់ថ្ងៃនេះឲ្យបងជាអ្នកកាត់នំនេះសឹងអីវិញនេះជាបងចង់ម្ចាស់រាងកាយនេះវាគឺជាអ្នកធ្វើឲ្យម្ចាស់រាងកាយនេះត្រូវខំនៅពេទ្យឈួនបងស្រីឆាប់កាត់ទេអ្នកគ្រប់គ្នានៅចាំនេះបាត់បងមិនដែលដឹងទេថាគេធ្វើយ៉ាងម៉េចខ្ញុំក៏អញជួយបងបាត់ដែរខ្ញុំក៏អញជួយបងបាត់ដែរព្រះអី មិន អ្នកនេះទីពីរក៏បានចូលដល់ខេងចឹង នេះ មិនហើយមានអីទៅ មាន តែអ៊ីសូនេះមានចេតនាមែនទេអ្នកមានចេតនាគឺជាឯងទេ សលេងសឿឯងមកវិញក៏បង្ករឿងភ្លាមឯងនេះគឺពិតជាចង្អៃពិតមែនហើយ បានហើយកុំខឹងអីអ៊ីមស៊ូនឹងធំឡើងនៅស្រុកស្រែនៅកម្មវិធីអញ្ចឹងនាងប្រកាសជាមិនទម្លាប់នោះទេពួកយើងមករៀននាងទៅគឺបានហើយឯងទៅដល់ឈុតទៅនេះគឺជាស្រីថោកទាបដែលឡើងតំណែងមកនោះគ្រួសារសឹងពេលនោះវាយកលេសព្យាបាលជំងឺដែលម្ចាស់រាងកាយនេះទៅស្រុកស្រែនិយាយថាជួយនាងទៅព្យាបាលជំងឺឲ្យរៀនពេនតាមពិតទៅយកនាងទៅឃុំនៅពេទ្យឈួនអ៊ីមស៊ូហើយខោអាវរបស់ឯងក៏ប្រឡាក់ដែរថ្ងៃនេះនៅកម្មវិធីគ្មានអ្វីសំខាន់ទេឯងមិនចាំបាច់មកទេចង់ដឹងយើងចេញមែនទេនៅចាំទេនាងនេះមិនមែនជាអ្នកស្រែទេមិនបានជាពេលវាមើលយើងយើងក៏ភ័យយ៉ាងនេះអញ្ចឹងអ្នកស្រីសឹងមកដល់ហើយថ្ងៃនេះមានភ្ញៀវពេញនឹងមានរឿងអីមិនអាចបិទទ្វារឲ្យចាំនិយាយទេមែនទេមានការអីមិនបានជាទៅឆ្លោះគ្នាមកគេអញ្ចឹងនេះវាមិនសមនោះទេថ្ងៃស្រអែមភ្នែកឡើងខឹងគេចិត្តស្លាប់ហើយម៉ាក់កុំខឹងអីទោះជាអ៊ីនស៊ូតែធ្វើឲ្យគ្រួសារសឹងបាក់មុងតែនាងគ្មានចេតនានោះទេលើកនេះនាងត្រឡប់មកវិញគឺដើម្បីជូនពរម៉ាក់គិតទៅនាងក៏ប្រកាសជាបានត្រៀមកដោជូនម៉ាក់ដែរហើយមែនទេអ៊ីនស៊ូមិននៅពេទ្យឈួតឲ្យបានល្អនាងឯងចាំតែខ្មាស់គេទៅខ្ញុំក៏អ៊ីនស៊ូសូមជូនពរលោកជាអាយុវែងនិងមានសុខភាពល្អឯងនៅស្រុកស្រែយូរទៅហើយឯងមិនងាយមកវិញទេមិនបង្ករឿងគឺជារឿងល្អហើយណាអ៊ីនស៊ូគ្មានលុយទាំងអ្វីនោះទេខ្ញុំព្រមតែមកជិបចោលលោកយាយចាស់ទុកជាកដោខុបកំណែនឯងចេះមើលជិបចោលអីចេះបានហើយឯងជាមនុស្សស្រីនឹងឯងមិននឹងអាចចេះមើលជិបចោលទៅទោះជាឯងមិនបានត្រៀមកដោមកក៏មិនអាចយកមកមាត់អញ្ចឹងទេលោកយាយក៏មិនបន្ទោសឯងដែរណាពេលនោះមិនមែនមកបញ្ជូនខ្ញុំទៅរៀននៅប៉ែតទេមែនទេរឿងរៀនប៉ែតគ្មានអ្វីនោះទេខ្ញុំចេះមើលជិបចោលមកដូចជាភ្ញាក់ផ្អើលនេះយើងយើងមិនអាចនិយាយថាប៉ុន្មានឆ្នាំនេះយើងខំវានៅមន្ទីរពេទ្យឈួតទេបានហើយគ្រួសារសឹងយើងចាប់ផ្ដើមមកជាពេនកូនចៅយើងចេះខាងពេទ្យវាជារឿងធម្មតានោះទេក៏ល្អចាត់ទុកថាមកសាអ្វីដែលឯងរៀនចេះប៉ុន្មានឆ្នាំនេះចុះអ្នកនាងសឹងបាច់ចេះមើលជិបចោលនេះយើងថាវាសម្ដែងទេនេះវាធ្វើអ្វីនេះនេះមិននឹងអាចទេប៉ុន្មានឆ្នាំមកនេះយើងបានប្រាប់ខាងពេទ្យឈួនបែរជាមិនឲ្យវាស៊ីឆ្អាតដែរយ៉ាងម៉េចដែរជិបចោលវាចាស់ធ្ងន់ដាញ់គ្មានកម្លាំងនោះជាសញ្ញានៃបេះដូងមានបញ្ហាធ្ងន់នេះអាយុកាលមិនលើសពី3ខែទេឯងបានន័យថាយើងឈឺធ្ងន់ហើយមែនទេឯងរស់បានតែ3ខែទៀតទេមែនទេចៃ បិទមាត់ឯងនិយាយស្អីគេទៅឯងឆាប់រត់ទៅកុំចុះឯងសុំទៅនិយាយព្រាមទៅ មែនហើយកូនឯងនេះមិនបានជាមកនិយាយអញ្ចឹង ជានិយាយកាប់ពេញមិនបាច់ទៅសុំទៅទី យើង នេះគឺជាខួបកំណើតរបស់យើងឯងមើលច្បាស់ហើយមែនទេអាយុរបស់យើងវាសល់មិនដល់3ខែទេអីកុំថាអ៊ីមស៊ូនិយាយត្រង់អីគឺ3ខែទៀតនេះគេអាចរត់ដល់ខ្លួនឯងទីឯងត្រូវតែចាំគេដេញទៅស្រាវិញទេពិតជាមិនស្មានថាឯងពិតជារៀនបានពូកែមែនឯងមើលដឹងដូចជាពេទ្យថាអញ្ចឹងល្អណាស់ឯងមិនបានធ្វើឲ្យគ្រួសារយើងអាប់មុខនោះទេ គ្រូពេទ្យនិយាយថាបេះដូងយើងនេះត្រូវដាក់ដៃត្រមួយមើលទៅវាមិនអាចអស់បន្លាយបានទៀតទេដៃត្រតើវាជាអ្វីទេមួយនេះណាវាជារបស់ម៉ាក់ឯងទុកឲ្យឯងពេលនេះឯងមកវិញក៏គួរតែឲ្យឯងវិញហើយអរគុណលោកយាយវាគឺជាគុជធម្មតាមួយប៉ុណ្ណោះពួកវាបាច់ជាស្លឹងចឹងតើគុជនេះវាមានន័យអ្វីពិសេសទេបានហើយយើងក៏ហត់ដែរយើងទៅបន្ទប់សម្រាប់វិញហើយណាពួកឯងតាមចិត្តចុះអ៊ិនស៊ូឯងមកវិញក៏នៅផ្ទះអាយុទៅណាម៉ាក់អ៊ិនស៊ូប៉ុន្មានឆ្នាំនេះនាងនៅពេលព្យាបាលរហូតថ្ងៃនេះនាងមកលឿនពេកនៅផ្ទះក៏មិនបានរៀបចំអ្វីដែរមិនបានរៀបចំក៏ត្រៀមចាំឲ្យលឿនទៅអ៊ិនស៊ូនាងជាអ្នកនាងធំគ្រួសារសឹងយើងនាងមកវិញវាជារឿងមុននឹងក្រោយប៉ុណ្ណោះកុំគិតថាយើងមិនដឹងថានាងគិតអ្វីនោះម៉ែខ្ញុំក៏គិតពីមុខមាត់គ្រួសារសឹងដែរបានជាឲ្យនាងគិតនោះបើសិនជាឯងគិតពីរឿងមុខមាត់នោះមិនចឹងទេឯងឲ្យអ៊ីវៃនាំអ៊ិនស៊ូទៅយកខោអាវណាស្អាតស្អាតសមរម្យមកទៅចាគ្រួសារសឹងតាមធម្មតាមានតែអ្នកនាងអ៊ីវៃតែប៉ុណ្ណោះគ្មានបន្ទប់ផ្សេងទេអ្នកនាងធំយប់នេះអ្នកនាងក៏នៅទីនេះមកយប់សិនទេម្ចាស់រាងកាយដើមនេះអាយុ6ឆ្នាំក៏ត្រូវមកចង់ដេញចេញពីផ្ទះប៉ុន្មានឆ្នាំមកនេះនាងនៅចាំគ្រួសារសឹងនេះមកយករហូតនាងក៏តាមមិនអាចគិតថាគ្រួសារសឹងគឺមិនអាចគិតថានឹងទៅបន្ទប់មួយនេះឲ្យនាងផងប៉ុន្តែមិនអ្វីទេអ្វីដែលពួកវាចម្ពាក់នាងយើងនឹងគេមកវិញយ៉ាងណាយើងគឺជាគ្រូពេទ្យរៀនឲ្យយើងជំនាញជាងគេនោះគឺគួរបញ្ជីតែដេញរកព្យាបាលជំងឺអ៊ិនស៊ឹងកុញនឹងលោកយាយគាត់គិតឲ្យអ៊ីវៃទីឯងឆាប់យកវាចេញមកសងទៅអ៊ីវៃវិញទេប៉ុន្តែកុញនេះគឺជាកុញម៉ាក់យើងមិនសល់ទុកមកទេហេតុអីលោកយាយត្រូវឲ្យវានឹងកុញនឹងវាគ្មានតម្លៃអ្វីទេអ៊ីវៃនេះនៅក្មេងជាងឯងឯងឲ្យទៅនាងទៅវាយ៉ាងម៉េចយ៉ាងច្រើនចាំមកឲ្យលុយឯង50000ចុះឯងទៅទិញថ្មីទៅឯងឯងចង់ធ្វើអីចង់បានកុញណាមែនទេមកយកខ្លួនឯងទៅឲ្យយ៉ាងម៉េច រៀនពេទ្យគឺត្រូវរឿងបាច់គុណមុនទើបអាចធ្វើការគ្រប់គ្រងទៅលើអ្នកជំងឺណាដែលមិនស្ដាប់បង្គាប់យើងបានណា សឹងអ៊ីសឹងអ៊ីបែជាប៉ាមិនការរបស់ឯងតែចង់ធ្វើអីម៉ែម៉ាក់ខ្ញុំនៅជាកំណត់មិនកាត់ទេជិះខ្ញុំផងជិះខ្ញុំផងម៉ែអីវ៉ៃមិនមែនជារបស់ឯងក៏មិនកាត់ចង់បាននោះនេះគឺជាមេរៀនដែលយើងមករៀនឯងណាមើលចង់បានទេទីលែងចាំបានហើយអីវ៉ៃតតម៉ែកំភៃអីវាជានឹងប្រេមកពីពេទ្យឈ្គន់នៅស្រុកស្រែទីទោះជាយកគុជនោះបានហើយវាយ៉ាងម៉េចគ្រួសារឈិងគឺជាគ្រួសារបែបណាទេនាងគ្រាន់តែស្មាំងលើគុជមួយនឹងក៏ឲ្យវារៀបការចូលគ្រួសារអញ្ចឹងឯងប៉ុន្តែម៉េចស្អែកនេះជាកម្មវិធីរបស់គេហើយចុះបើវាយកគុជនោះទៅជាមួយបងឈីហ្វពេញចិត្តជាមួយនឹងវាមែននោះក៏ចាំបាច់ទេអញ្ចឹងរត់តែមិនចាំបាច់ភ័យទេនាងស្រាគ្មានចេះស្អីដូចជាវាអញ្ចឹងយើងចាំមើលថាតើវាមានសមត្ថភាពឬអន់ដែលតើបង្ក្រាបឈីហ្វមនុស្សអាវ៉ាសាននោះតាមពិតគុជមួយនេះវាតំណាងឲ្យមង្គលការមួយនេះសិន បងហ្វមកដល់ហើយថ្ងៃនេះយើងសប្បាយចិត្តខ្លាំងណាស់ពួកឯងផឹកស៊ីសប្បាយអត់ហើយចុះថ្ងៃនេះយើងជាអ្នកជួយលុយអស់ហើយមកសាច់តែធានធានមួយកំប៉ុងថាយើងជាសាច់ត្រីផាត់ធូនមកយ៉ាងម៉េចដែរបងហ្វថ្ងៃនេះពេលកណ្ដាលទៀតយើងទៅលេអាណាត់ទេអ្នកប្រុសមានការស្អីនិយាយមកអ្នកស្រីនិយាយថាគូរបស់លោកបានមកវិញហើយគាត់រៀបចំវិធីមកគូអ្នកស្រីនិយាយថាយប់នេះឲ្យលោកទៅវិញណាអ្នកស្រីក៏បានឲ្យខ្ញុំយកវាមកឲ្យលោកនេះជារូបអនាគតអ្នកស្រីហើយនឹងរបស់តំណាងអេអ្នកប្រុសតាមតែបាត់យើងមិនចាំអារម្មណ៍វិធីមកគូនោះទេវិធីមួយនេះតែណាចាំទៅទៅទៅបើចង់រៀបការជាមួយយើងណាចាំចិត្តក្រោយទៅតោះពួកយើងនៅពេលកណ្ដាលនេះល្អល្អណាស់ល្អណាស់ល្អណាស់អ្នកស្រីសឹងមកដល់ហើយ នេះជាអ្នកនាងធំគ្រួសារសឹងអីលើថានេះមកវិញលើកនេះគឺមករៀបការជាមួយនឹងគ្រួសារឈីភ្ជាប់ពីនោះមែនទេឯងគិតច្រើនហើយមកវាស្លាប់តាំងពីអាយុ3ឆ្នាំ6ឆ្នាំត្រូវមកចង់នឹងចេញពីផ្ទះលើមកថាច្រើនឆ្នាំនេះគ្រួសារសឹងទុកវាដូចជាងាប់អញ្ចឹងយ៉ាងម៉េចគេមកវាតម្លៃឯងមានធ្វើឲ្យផ្ទះខ្លួនដែរទេឯងកុំគិតថាយកគុជនោះក៏អាចចូលគ្រួសារឈីបាននោះអ្នកស្រ័យគឺស្រ័យហើយទោះជាខំត្បល់ក្បាលចូលកម្មវិធីនេះក៏គ្រួសារឈីគេមិនព្រមទទួលយកឯងដែរឯងគួរតែឲ្យគុជនោះមកយ៉ាងម៉េចមកលើយើងជាបងប្អូនជាមួយឯងយើងអាចណែនាំឯងឲ្យកូនពូចាំងអ្នកបើកឡាននៅផ្ទះយើងបានតែឯងសាច់អីជាសាច់នាងលុបលុនរហែមរហែងយ៉ាងម៉េចចង់កាត់ក្បាលរកកំបាត់មិនឃើញមែនទេសឹងអ៊ីនស៊ូនេះគេសាច់ច្បាស់យើងផង អ្នកស្រីឈីមកដល់ហើយ អ្នកស្រីចាស់ខានជួបគ្នាយូរហើយមែនហើយតាំងពីកូនប្រសាយើងស្លាប់ទៅពួកឯងទាំងពីរអ្នកក៏រវល់តែជាមួយនឹងមុខជំនួញក៏ខានមកវិញជាយូរមកហើយមែនឈីលោកយាយនិយាយពីមីងប្រាប់ខ្ញុំយូរមកហើយនេះគឺជាអ៊ីនស៊ូមែនទីនេះឯងក៏ធំដល់ម្ល៉ឹងទៅហើយអ្នកស្រីឈីនេះមិនមែនអ៊ីនស៊ូទេនេះគឺជាកូនស្រីទី2ដែលពួកយើងចិញ្ចឹមក្បែរខ្លួននោះឈ្មោះថាអ៊ីវ៉ៃអ៊ីវ៉ៃអាណាអ៊ីនស៊ូនោះអ្នកស្រីចាស់អ្នកភ្ជាប់ពីជាមួយនឹងអាហ្វងកូនខ្ញុំនោះគឺអ៊ីវ៉ៃ ក៏ចាំមិនទេនេះគេដល់សេងអ៊ីស៊ូនេះចង្រៃនោះគេការចូលគ្រួសារឈីមែននេះរឿងវាមិនទាន់សម្រាញ់អញភ័យអីទៅប៉ុន្តែលោកយាយនាំវាចូលក្នុងទៅហើយឲ្យវាចូលទៅក្នុងចុះយាយកញ្ចាស់នោះស្រឡាញ់មុខមាត់ណាស់កាន់តែលឹបលោវាកាន់តែងាយពួកយើងចាក់កាន់អ្នកស្រីសឹងនីងហួយសេណានេះជាចៅស្រីរបស់យើងទាំងពីរចៅច្បងអ៊ីនស៊ូចៅទី2គឺអ៊ីនវៃនេះពិតជារអៀខ្លួនមែនពេលនៅគ្រួសារយើងទាំងពីរភ្ជាប់ពីងគឺជាចៅច្បង តែចៅច្បងរបស់យើងបានបាត់បង់ម្ដាយតាំងពីក្មេងនាងធំឡើងនៅខាងក្រៅសុខភាពក៏មិនសូវល្អទៀនខ្លាចថានាងមិនសមជាមួយនឹងអាហ្វងកូនឯងទេអញ្ចឹងហើយកូនយើងជាមួយកូនប្រសាយើងនឹងក៏គិតចង់ដល់មនុស្សទៅវិញមែនហើយទោះជាយាយកញ្ចាស់នោះឲ្យគាត់តែនាងចង្រៃនោះតែរឿងដល់ពេលចុងក្រោយវាមានតែទៅការពារមុខមាត់គ្រួសារសឹងទេពួកឯងត្រៀមតែឲ្យអ្នកនាងទាំងពីរទៅពាក់ព័ន្ធជាមួយរឿងមង្គលការបដូរគុណនោះឯងគិតយ៉ាងម៉េចមែនឈីអញ្ចឹងពិសាតៃមែនឈីគ្រួសារឈីជាគ្រួសារថ្លៃថ្នូរនៅទីក្រុងពេញឈីបើឲ្យគេដឹងថាមានកូនប្រសាអ្នកស្រែប្រកាសជាត្រីគេសាចំអឹងថាទៅបងឈីងហ្វុនក៏មិនស្រឡាញ់ស្រីដូចជាគេនេះដែរប្រញាប់ក៏មិនបានវាជាមនុស្សភ្លេងស្ដាប់មើលទៅឯងស្គាល់កូនយើងច្បាស់មែនអីវ៉ៃពេលនៅរៀននាងចូលចិត្តតែពួននៅពីក្រោយឈីងហ្វុនណាសូម្បីតែឈីងហ្វុនចូលចិត្តញ៉ាំម្ហូបអ្វីក៏នាងដឹងដែរនិយាយអញ្ចឹងឯងជាអ្នកដែលសមធ្វើជាកូនប្រសាយើងជាងគេហើយនេះមានរឿងអីនេះនាងដឹងទាំងពីរឈីងហ្វុនក៏ចូលចិត្តម្ហូបអ្វីតែនាងមិនដឹងថាមង្គលការគ្រួសារឈីជាមួយនឹងគ្រួសារសិនវាយ៉ាងម៉េចទេតាមមើលតែនាងនៅចាំបានថាមង្គល